មហាសេដ្ឋីរុស្ស៊ី4នាក់ជួយលោកពូទីនក្នុងសង្គ្រាមអ៊ុក្រែនត្រូវអង់គ្លេសដាក់ទណ្ឌកម្មអង់គ្លេសបានធ្វើការដាក់ទណ្ឌកម្មលើមហាសេដ្ឋីដៃនិងគីមីអន្តរជាតិរុស្ស៊ីចំនួន4នាក់បន្ថែមទៀតពាក់ព័ន្ធទៅនឹងសង្គ្រាមនៅអ៊ុក្រែនរដ្ឋាភិបាលអង់គ្លេសបាននិយាយនៅថ្ងៃពុធទី2ខែវិច្ឆិកាម្សិលមិញថាមហាសេដ្ឋីទាំងនោះរួមមាន Alexander Abramov និង Alexander Frolov ដែលអង់គ្លេសចាត់ទុកថាជាសហការីរបស់មហាសេដ្ឋី Roman Abramovich ដែលត្រូវដាក់ទណ្ឌកម្មកាលពីដើមឆ្នាំនេះការិយាល័យបរទេសរបស់អង់គ្លេសនិយាយថាមហាសេដ្ឋីទាំងពីរខ្លាចជាគោលដៅទណ្ឌកម្មដោយសារតែការចូលរួមរបស់ពួកគេក្នុងវិស័យនិសារណកម្មនិងដឹកជញ្ជូននិងសំណង់រដ្ឋមន្ត្រីការបរទេសលោក James Cleverly បាននិយាយថាថ្ងៃនេះជាងកំពុងដាក់ទណ្ឌកម្មបន្ថែមទៀតលើមហាសេដ្ឋី4រូបដែលពឹងផ្អែកលើលោកពូទីនសម្រាប់ទូនាទីរបស់ពួកគេនិងផ្ដល់មូលនិធិដល់យោធាតាមរយៈការកំណត់គោលដៅទាំង4នេះយើងកំពុងបង្កើនសម្ពាធសេដ្ឋកិច្ចលើពូទីនហើយនឹងបន្តធ្វើដូចនេះរហូតដល់អ៊ុយក្រែនឈ្នះសង្គ្រាមជាមួយនឹងរុស្ស៊ីព័ត៌មានខ្លីនេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា